ចក់ថ្មចង់បាត់បងស្គាល់ខ្ញុំឲ្យគេនេះអូអានេះបោះចក់ថ្មអូអូមកកន្លែងអាកោហូមកផ្លែត3មកកោអើសាក់ចង់ខៀវអាចង់ពណ៌ខៀវនេះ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 បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទនៅវីដេអូថ្មីមួយទៀតហើយវីដេអូមួយនេះគឺមិនខុសពីវីដេអូមុនប្រហែលទេបងប្អូនណាស្តៀងគ្នាទេគឺមានការមុជទឹកមុជអីចឹងប៉ុន្តែវាខុសប្លែកគ្នាបន្តិចត្រង់ថាម្ដងនេះគឺមុជទឹករោខ្យងតែម្ដងបងប្អូនណាហើយនៅតំបន់នេះគឺនៅចិត្តផែកប៉ាល់នៅកំពង់សោមគេហៅថាទំនប់រលកបងប្អូនហើយនៅតំបន់នេះគឺពេលដែលខ្ញុំមុជទៅមុនដំបូងគឺមិននឹកស្មានថាមានទេប៉ុន្តែអ្វីដែលជាក់ស្ដែងមានខ្យងមាត់វាច្រើនមែនតើបងប្អូនហើយវាដុះនឹងជាប់ថ្មបងប្អូនណាដូចជាក់ស្ដែងនេះខ្ញុំយកមកនេះមុនដំបូងឃើញតែមួយទេមុនដំបូងឃើញតែមួយទេប៉ុន្តែដល់ពេលមុជទៅរៀងជ្រៅបន្តិចទៅមានថ្មកាន់តែច្រើនមានខ្យងនឹងកាន់តែច្រើនហើយសុបាយភ្នែកមើលមែនតើបងប្អូនហើយហើយថ្ងៃនេះជាក់ស្ដែងអត់បានយកអាកាមេរ៉ាថតនៅក្នុងទឹកឲ្យបងប្អូនមើលណានឹងឲ្យស្ដាយមែនតើវីដេអូក្រោយខ្ញុំនឹងយកកាមេរ៉ាថតពីសកម្មភាពក្នុងទឹកចែកជូនបងប្អូនទស្សនាកំសាន្តនឹងឲ្យខ្ចងថាខ្ចងហ្នឹងវាដុះជាប់ថ្មរបៀបម៉េចហើយវារស់នៅរបៀបម៉េចនៅក្នុងទឹកអញ្ចឹងបងប្អូនកុំភ្លេចតាមដានទស្សនានៅវីដេអូរបស់ខ្ញុំក្រោយហើយវីដេអូមួយនេះបាទគឺខ្ញុំជំមុជយកតែមួយស្ងោទេខ្ចងហ្នឹងហើយហើយវានៅដុះនៅក្បែរថ្មថ្មហ្នឹងបងប្អូនណាគឺនៅក្បែរថ្មថ្មហ្នឹងហើយនៅមួយសំណុំវាប្រហែលជា3 4 10ខ្ចងបងប្អូនច្រើនមែនតើមួយសំណុំ3 4 10ខ្ចងដូចជាក់ស្ដែងគឺខ្ញុំលើកមកនេះគឺតែមួយកន្លែងទេបងប្អូនមកកន្លែងនឹង3 4 10ខ្ចងហ្មងមកស្ងោហើយសំឡេងងើនឹងគឺជាសំឡេងកូនបើរបស់ខ្ញុំទេបងប្អូនណាគឺថាគាត់ចង់ចោះទឹកដែរហើយខ្ញុំមិនឲ្យចោះអញ្ចឹងនៅយំនៅលើនឹងងើនឹងខ្ចងនឹងគឺខ្ញុំសុបាយកំពុងតែសុបាយដៃផងហើយមានថ្មមានអីផងមិនចង់ឲ្យកូនចោះខ្លាចមុតដៃមុតជើងណាបងប្អូនហើយកូនខ្ញុំគឺដូចតែខ្ញុំអញ្ចឹងអត់ខុសប្រមាណទេឃើញទឹកគឺចង់តែចោះចង់តែហែលហ្នឹងហ្នឹងហើយមើលខ្ញុំមិនកូនខ្ញុំអញ្ចឹងចរិតក៏មិនខុសគ្នាប្រមាណដែរបណ្ដែធំឡើងមិនដូចគាត់កែប្រែមកចិត្តមិនដឹងណាអញ្ចឹងបងប្អូនទស្សនាការមួយខ្យល់ខ្ញុំបន្តទៀតហ្នឹងហើយដូចខ្ញុំនិយាយតាំងពីដើមមកអញ្ចឹងគឺថាមិនបានយកកាមេរ៉ានោះមកគឺមិនបើសិនជាបានថតនៅក្នុងទឹកហ្នឹងឲ្យបងប្អូនមើលមិនដឹងជាសុបាយភ្នែកយ៉ាងណាទេវាដុះស្អាតមែនតើនៅក្នុងទឹកវាដុះពណ៌ហើយនឹងពណ៌វាឡើងខៀវដូចទឹកសមុទ្រអញ្ចឹងបងប្អូនហើយវាដុះមកឆ្កឹងដោយអាត្បូងពេជ្រត្បូងដែលដុះជាប់ថ្មអញ្ចឹងបងប្អូនណាវាដុះលយចេញពីថ្មមកហើយខ្ចងហ្នឹងយើងយកបើសិនជាយើងយកមកធ្វើម្ហូបយើងយកឆាយើងយកស្ងោឲ្យឆ្ងាញ់មែនតើបងប្អូនណាឆ្ងាញ់មែនតើអញ្ចឹងបងប្អូនបើចង់មករកអីខ្ញុំប្រាប់ទីតាំងណាទីតាំងតំបន់នេះគឺនៅជិតរំដលកហ្នឹងហើយផែកប៉ាល់ហ្នឹងហើយបងប្អូនណាហ្នឹងហើយហាកូនបោនោះគោមែនតើគោចង់ចុះទឹកម្ដងបោះកំប៉ុងចុះទឹកឲ្យយើងរើសហ្នឹងឡើងឲ្យគាត់វិញហ្នឹងហើយដោយសារចង់ចុះទឹកហ្នឹងធ្វើអីមិនបានបោះកំប៉ុងចូលទឹកនោះបោះទៀតគេប្រូទាំងខ្ចងទាំងអីហ្នឹងបោះចូលទឹកហើយបន្ទាប់មកឲ្យយើងរើសហ្នឹងយកឲ្យគាត់វិញល្បិចមែនតើហ្មងល្បិចចង់ចុះទឹកហ្នឹងហើយប៉ុន្តែมันអាចចុះបានទេគឺតំបន់នេះខ្ចងថ្មហ្នឹងហើយមុតអាចមុតជើងមុតអីសម្រាប់ខ្ញុំវិញគឺជាធម្មតាឯងសមុទ្របាទគឺខ្ញុំដឹងកលុកកលៀតត្រូវដើរមិនអីមិនត្រូវហែលមិនគឺកម្អួយមុតដៃមុតជើងគឺខ្ញុំដឹងពីបែបបត់ក្នុងសមុទ្រអញ្ចឹងបងប្អូនថ្មីថ្មីបាទខ្ញុំសូមសំណូមពរផងដែលមិនទាន់បាន Subscribe Channel ខ្ញុំសូមជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបងប្អូនណាហ្នឹងហើយសូមអរគុណទុកជាមុនហើយវីដេអូមួយនេះដែរគឺប្រវែងប្រហែលជា5នាទីជាងបងប្អូនណាសង្ឃឹមថាបងប្អូនបានទស្សនាវីដេអូនេះហើយនឹងមានអារម្មណ៍ថាបាទសប្បាយរីករាយជាមួយនឹងការបាទទស្សនាវីដេអូរបស់ខ្ញុំបាទហើយនឹងបងប្អូនដែលចូលចិត្តដូចខ្ញុំអញ្ចឹងបងប្អូនណាបងប្អូនបើមើលហើយអាច Comment មកបានហ្នឹងហើយចង់មកលេងហើយខ្ញុំអាចនាំមកលេងបាន
ទីតាំងនេះគឺស្រួលស្រួលស្រួលដើរលេងទេបងប្អូនណាហ្នឹងហើយវានៅក្នុងក្រុងដែរទេវាមិនទៅឆ្ងាយអីប្រមាណទេគ្រាន់តែជិះម៉ូតូជិះម៉ូតូយើងចូលទៅមកដល់កន្លែងទីតាំងហ្នឹងតែម្ដងហើយទឹកថ្ងៃនេះខ្ញុំមុជបានណាដោយសារមេឃស្ងប់អត់មានភ្លៀងបើរាល់ថ្ងៃនោះភ្លៀងមែនតែនហ្មងភ្លៀងរហូតតែស្វាងប៉ុន្មានទេតែថ្ងៃនេះគឺវាមេឃស្រឡះល្អមែនតែនមើលឃើញកោះរងទេបងប្អូនកោះរងសន្លឹមនៅខាងក្រៅកោះរងក្នុងកោះរងក្រៅយើងមើលឃើញទាំងអស់អញ្ចឹងធ្វើឲ្យទឹកសមុទ្រនោះកាន់តែថ្លាយើងមុជទៅរាវខ្យងបានបាទណាបានច្រើនគួសមដែរហ្នឹងហើយហើយដោយការរាវនេះគឺខ្ញុំរាវមកកវល់មកកន្លែងហ្នឹងទេអត់មានបានទៅឆ្ងាយទេបើសិនជាយើងរាវទៅឆ្ងាយកាន់តែឆ្ងាយទៅកាន់តែបានច្រើនបាទហើយទឹកឡើងល្អអីហែលចុះហែលឡើងមកកវល់ហ្នឹងបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនសូមទស្សនាជាមួយវីដេអូរបស់ខ្ញុំបាទ Original ស៊ីទាំងអស់គ្នាបងប្អូនណាហ្នឹងហើយអរគុណម្ដងទៀតទុកជាមុនសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសុខភាពនិងគ្រប់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាបាយបាយសបងបងប្អូននៅមានច្រើនទៀតណាមិនមានប៉ុណ្ណានៅច្រើនទៀតចំយ៉ាដល់កសស្វាញើមកកូនអើយនេះបាទអើកំប៉ុងណាកូនប៉ុងកូនណាប៉ុងកង់ណ៎ណាបាទចូលទឹកបាទចាក់ទឹកបាទលើប៉ាយកឲ្យយកប៉ុងឲ្យអូខេបងប្អូនបាយបាយចាំវីដេអូក្រោយចាំមករាវឲ្យបានច្រើនយ៉ាងនោះទៀតសបោះនេះដុំសើមដុំហើយប្លង់យើងនេះជិតផែកប៉ាល់ហ៎ជិតផែកប៉ាល់បងប្អូនចង់មករមកកន្លែងហ្នឹងអត់ខុសទេបាទអូខេបាយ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 